បាទហើយពិសោធន៍បន្តទៀតនេះគឺនៅក្នុងផ្នែករង្វិលដដែលយើងនិយាយអំពីលបែងលំនឹងលបែងលំនឹងនេះគឺយើងមានសម្ភារៈដបដាក់ទឹកខ្លះដើម្បីឲ្យវាមានលំនឹងល្អហើយយើងមានប៉េងប៉ុងមួយគ្រាប់បាទយើងមានជាដុំថ្មតូចតូចនិងបន្ទះក្តារនេះមួយបាទលបែងលំនឹងនេះយើងនឹងរាយណានិយាយគ្រប់ដុំថ្មនឹងនៅក្នុងក្តារនឹងហើយបាទយើងនិយាយទាំងអស់មកជួយមើលបាទនិយាយមកទាំងអស់បាទនិយាយទាំងអស់ហើយខ្ញុំយកមកដាក់ពេញប៉ុងនឹងក្តារលើនឹងហើយយកទៅដាក់ក្តារលើនឹងនេះឲ្យវាមានលំនឹងយល់ណាបាទឲ្យវាមានលំនឹងហើយលោកគ្រូអ្នកគ្រូទាំងពីរអ្នកហ្នឹងធ្វើការដកចេញណាដកចេញអ្នកណាធ្វើធ្លាក់អ្នកនោះចាញ់តែធ្វើឲ្យក្តារធ្លាក់ចេញពីលើហ្នឹងអ្នកនោះចាញ់ចំណែកឯអ្នកដែលដកចេញហើយមិនធ្លាក់នឹងបានជ័យជំនះបាទឥឡូវចាំមើលណាខ្ញុំពរាយយើងឲ្យច្រើនសិនមកបាទដើម្បីឲ្យវាធៀបចេញពីគ្នាហ្នឹងទៅបាទហើយខ្ញុំលើកយកមកដាក់នៅលើពេញប៉ុងនេះបាទណាឃើញនេះបាទមានលំនឹងហើយណាបាទបាទបាទអញ្ចឹងខ្ញុំទាំងពីរនេះចាប់ផ្ដើមដកដុំថ្មនៅលើក្តារហ្នឹងហើយមុននឹងចូលដល់នេះខ្ញុំសូមណែនាំសិនថាដុំថ្មនីមួយនីមួយដែលយើងដាក់ហ្នឹងរាយលើពេញហ្នឹងសុទ្ធតែបានបង្កើតមុំម៉ងនៃទម្ងន់របស់វាចា៎បាទបង្កើតមុំម៉ងនៃទម្ងន់របស់វាហើយទីដុំថ្មនឹងមកចំចំណុចពេញប៉ុងយើងខាងក្រោមចំណុចដែលតម្រូវចំណុចដែលត្រូវហ្នឹងបាទគឺជាដៃខ្នោះណាដៃខ្នោះដែលពីវាយនឹងមកហើយដែលវាមានលំនឹងបាននៅលើហ្នឹងនឹងបានស្អីថាផលបោកមោម៉ងនៃគ្រប់ដុំថ្មហ្នឹងមកចំម្ដែងចំណុចតម្រូវហ្នឹងឯងគឺស្មើសូន្យបានវាមានលំនឹងក្នុងនេះដែរអ្នកគ្រូកាលពីលើកមុនមានទឹកចាំទេថាតើមោម៉ងស្មើអីដែរទៅរូបមន្តហ្នឹងបាទរូបមន្តតែមោម៉ងស្មើផលគុណរវាងកម្លាំងនិងប្រវែងដៃខ្នោះបាទស្មើនឹងកម្លាំងកម្លាំងគឺជាកម្លាំងដែលជាទម្ងន់របស់ដុំថ្មហ្នឹងជាមួយនឹងប្រវែងដៃខ្នោះបាទបាទត្រឹមត្រូវហើយឥឡូវអញ្ចឹងសូមឲ្យអ្នកទាំងពីរដកណាដកចេញពីក្នុងហ្នឹងណាឧទាហរណ៍ដកមួយណាក៏បានដែរធ្វើម៉េចកុំឲ្យវាធ្លាក់អ្នកណាដែលដកឲ្យធ្លាក់អាដែលបន្ទះក្តារនឹងពីលើមាត់ដបនឹងចាំងណាបាទឲ្យដកដាក់ចូលនេះវិញបាទសំខាន់មើលអរអ្នកគ្រូមុនណាគ្រូមុនចុះយកដកមុនណាបាទនោះមិនឃើញទៅបាទគូទីគូទីបាទដល់បានច្រើនបាទទៀតនោះបាទអានោះខ្ពស់ហើយកាន់នេះលោកបាចោតខ្លាំងហើយមកមក
ទៅទៀតមើលមើលគេថាមួយណាដែលដកបានទៅឡើងសាក់មើលលើកមកធ្នមធ្នមដាក់ទៅវិញបើសិនណាជាប្រងមិនស្រួលទេអោមិនស្រួលទេអើទៀតមកយ៉ាងមើលទៅមើលទៅពិបាកក្នុងការដកដោយសារតែវានៅស្មើគ្នាពេកហើយដូនថ្មអត់ស្មើគ្នាបើសិនណាជាដកមួយមិនបានដកម្ដងពីរក៏បានដែរដកម្ដងពីរក៏បានដែរបាទចាប់ពីដៃពីរបាទប្រមគ្នាមកបាទបាទឃើញទេវាមានលំនឹងទៅដល់ឲ្យយើងដកពីរណាអញ្ចឹងបានន័យថាពីរហ្នឹងវាដូចថាវាស្មើគ្នាណាដកមកបានណាគេអាចដកពីរបានដែរណាបាទសម្រាប់ចិត្តបាទទៀតដល់វគ្គខ្ញុំពិបាកវិញម្ដងដកមើលអីយ៉ាអីយ៉ាអីយ៉ាអឺសម្រាប់អូដកមួយអាចេះជំនះបានលើខាងលោកគ្រូបានព្រឹកធ្លាក់ហើយបាទអញ្ចឹងដល់ពេលដែលយើងដកទាំងពីរមកបានន័យថាមុំម៉ងរបស់វាពីរហ្នឹងស្មើផលបូកពីរហ្នឹងស្មើ0ណាបាទអញ្ចឹងបាទអញ្ចឹងយើងដកមួយវាគ្រាន់តែដកគណៈដកមួយវានៅទីអៀងណាដកមួយយើងទីអៀងដកមួយទៀតមកវានៅដំណឹងវិញណាបាទអញ្ចឹងបានន័យថាផលបូកណាផលបូកអឺគ្រប់មុំម៉ងដែលបង្កើតឡើងដោយដុំថ្មនីមួយនីមួយនៅលើបន្ទះក្តារហ្នឹងឯងគឺស្មើ0ណាបាទស្មើ0ឲ្យធៀបទៅនឹងអីឲ្យចំណុចទម្រៅនេះដូច្នេះហើយបានវាមានលំនឹងអញ្ចឹងនៅពេលដែលយើងដកម្ដងមួយឬម្ដងពីរវានៅដដែលលំនឹងវានៅមានបានន័យថាណាបើវាមុំម៉ងរបស់វាបើមុំម៉ងរបស់វាគឺផលបូកមុំម៉ងស្មើ0គឺវាមានលំនឹងមានលំនឹងបាទដូច្នេះដែលគ្រូដកបានពីរចេញមកវានៅនឹងដដែលបានន័យថាពីរដុំហ្នឹងវាមានមុំម៉ងស្មើគ្នាបាទបាទណាហើយយើងដកចេញមកបាទណាបាទ